ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើទឹកប្រទាលកន្ទុយក្រពើប្រទាលកន្ទុយក្រពើនេះមិនត្រឹមតែអាចយកទៅធ្វើជាថ្នាំពេទ្យឬក៏បង្រ្អាមបំណះទេតែរុក្ខជាតិមួយមុខនេះគឺមានអត្ថប្រយោជន៍ចំពោះសុខភាពនិងសម្រស់ផងដែរនេះគឺជាសាច់ប្រទាលកន្ទុយក្រពើដែលខ្ញុំបានជាសម្បកចាញ់រួចហើយហើយសាច់ប្រទាលកន្ទុយក្រពើនឹងគឺខ្ញុំប្រើអាហារជា400ក្រាមយើងយកសាច់ប្រទាលកន្ទុយក្រពើនេះយកមកខាន់ជាដុំតូចៗ បទទាលនេះគឺខ្ញុំទិញគេមករាងច្រើនហើយខ្ញុំក៏បានជាសម្បកចាញ់អស់ហើយដែរអញ្ចឹងហើយនៅក្នុងវីដេអូនេះគឺខ្ញុំអត់មានបទទាលដើម្បីយកមកបង្ហាញពីវិធីបោសសម្បកទេប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំនឹងយកបទទាលដែលមាននៅផ្ទះហ្នឹងយកមកបង្ហាញបងប្អូនពីវិធីធ្វើវាហើយចម្ពោះសាច់បទទាលហើយបានកាត់រួចហ្នឹងគឺយើងត្រូវយកវាទៅលាងសម្អាតទឹក3ទៅ4ដងដើម្បីឲ្យអស់ជារំអិលដែលនៅជាប់នឹងសាច់របស់បទទាលណាការធ្វើបែបនេះដើម្បីកុំឲ្យបទទាលហ្នឹងគឺវាមានជាតិល្វីង បន្ទាប់ពេលយើងសម្អាតបាន3-4ដងហើយឥឡូវនឹងឃើញថាសាច់បតីនឹងគឺបានស្អាតល្អហើយដូច្នោះហើយគឺយើងចាប់ដើមដាក់ដាំទឹកដើម្បីធ្វើតែម្ដងដល់ខ្ញុំប្រើទឹកចំនួន2លីត្រនឹងហើយដាក់ស្លឹកតៅជោបន្ទាប់មកដាក់សាច់បតីកទុយកើបនឹងជោហើយបន្ទាប់ពេលដាក់ជោរួចហើយគឺយើងត្រូវរងាស់វាប្រហែលជា4ទៅ5នាទីសិនបន្ទាប់ពីរងាស់បានមួយសន្ទុះនឹងប្រសិនបើឃើញថាមានពពុះហន្តែឡើងគឺយើងត្រូវដួសវាចេញ ហ so so, ើយបន្ទាប់ពីរងាស់បានប្រហែលជា4ទៅ5នាទីហើយគឺយើងដាក់សកសចំនួន150กรัมជាមួយនឹងអំបល់កន្លះសម្រាប់គ្រីមកាហ្វេជោបន្ទាប់មកគឺយើងកោឲ្យសកសនោះរលាយអស់នឹងដាក់ឲ្យពុះមួយពុះទៀតគឺយើងអាចបិទភ្លើងបានចំពួរសាច់ប្រទីលដែលដាក់នៅក្នុងទឹកនេះបងប្អូនអាចដាក់តិចឬច្រើនក៏បានដែរតាមចំណោចិត្តទេហើយចំពួរសកសគឺអាចថែមថយបានដូចគ្នាហើយចំពួរដាក់ប្រទីលវិញប្រសិនបើយើងដាក់ខ្លួនឯងគឺយើងត្រូវកាត់ធាងណាដែរចាស់ๆ តើបយើងធ្វើទៅសាច់ប្រទាលតន្ទួយរពើរបស់យើងនឹងរឹងល្អហើយវិធីនៃការធ្វើទៅកន្ទួយកន្ទួយកពើនឹងគឺបានរួចរាល់គឺທາງងាយស្រួលមែនតើឥឡូវនេះយើងមកមើលពីការជិតសំបកប្រទាលម្ដងដល់ខ្ញុំប្រើកំបុតមុខពីរនឹងជិតបន្លាទាំងសងខាងរបស់បន្ទាលនោះចេញរួចហិញគឺយកស្លាបព្រានោះបកយកសំបកចេញតែម្ដង ការដែលបកសម្បោប្រទៀនគឺខ្ញុំអត់ប្រើកម្មិតទេដោយសារតែនៅពេលដែលយើងប្រើកម្មិតទៅគឺវាដាច់ជាប់ដ ாய் មកជាមួយនឹងសម្បោហើយការប្រើស្លាព្រាបែបនេះគឺងាយស្រួលជាងហើយឥឡូវនឹងវីដេអូនេះក៏ដល់ទីបញ្ចប់ដែរសូមអរគុណចំពោះការទស្សនា